សូមរៀបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនឹងប្រាប់ពុកម៉ែបងប្អូនពីរបៀបយើងយកទៅលើ Telegram ចាស់ណាដែលតម្រូវឲ្យបង់លុយប៉ុន្តែគឺរបៀបនេះគឺយើងមិនចាំបង់លុយទេគឺយើងអាចយកបានដោយ free តែម្ដងហើយចំពោះវីដេអូមុនគឺខ្ញុំធ្វើបង្ហាញហើយពុកម៉ែបងប្អូនខ្លះគឺថាយកអត់បានហើយខ្ញុំមិនដឹងថាមិនដែរប៉ុន្តែចំពោះខ្ញុំគឺអាចយកបានពុកម៉ែបងប្អូនដូចទូរស័ព្ទនេះអញ្ចឹងគឺពពួក Oppo A3s ហើយចាំមើលយើងសាកយកមើលតើបានឬអត់ជាដំបូងគឺយើងចូលមកក្នុង Telegram មកចាំតិចនេះយើងចូលទៅលេខនេះគឺអត់បានទេបងប្អូនគឺយើងសាកវាយហើយគឺនេះលេខជាប់នេះចាំមើលយើងសាកចុចមើលថាតើវាចេញបែបម៉េចនេះគឺវាចេញតម្រូវឲ្យបង់លុយអញ្ចឹងហើយបើយើងដាក់ mail ទៅគឺវានឹងចេញបង់លុយទៀតយើងសាកតែបងប្អូនមើលទៅថាតើវាចេញដោយបងប្អូនឬក៏អត់ចាំតិចនេះគឺវាចេញតម្រូវឲ្យបង់លុយ1រៀលជាងហើយចំពោះការដោះស្រាយគឺយើងត្រូវលុបទៅលើ Telegram មកចោលនិយាយទៅគឺយើងលុបហើយដាក់វិញលុបហើយដាក់វិញតតែវាលែងតម្រូវឲ្យបង់លុយតែម្ដងហើយចាំមើលថាតើបានឬក៏អត់ហើយពុកម៉ែបងប្អូនឯងសាកធ្វើតាមបានហើយខ្ញុំបន្តបានធ្វើចាប់ទៅលើ Android ទៅលើ Android ទៅលើ iPhone ទេយើងបានធ្វើតេស្តតែទៅលើអឺនេះទេដើម្បីឲ្យបង្ហាញមកបងប្អូនហើយចាំមើលវីដេអូក្រោយគឺខ្ញុំនឹងធ្វើបង្ហាញទៅលើ iPhone ឲ្យបងប្អូនធ្វើក្រែងលោបងប្អូនខ្លះប្រើ iPhone អញ្ចឹងទៅគឺថាយកអត់បានប៉ុន្តែគឺខ្ញុំសាកហើយគឺយកបានប៉ុន្តែអត់បានថតវីដេអូបង្ហាញហើយឥឡូវគឺខ្ញុំធ្វើនេះគឺវីដេអូនេះគឺលើ Android ទៀតហើយប៉ុន្តែគឺលេខហ្នឹងគឺលេខនេះលេខហ្នឹងគឺលេខ account ចាស់បងប្អូនហើយគឺយកអត់បានទេហើយលេខហ្នឹងគឺខ្ញុំដាក់នៅក្នុងទូរស័ព្ទហ្នឹងគឺអត់មានជាប់នៅទូរស័ព្ទណាទេហើយយើងសាកយកមើលតើយកបានឬក៏អត់ចាំតិចមកគឺយើង down វាតម្លើងវាមកវិញហ៎យើងដាក់ Wi-Fi មកបងប្អូនលឿនបន្តិចប៉ុន្តែបើបងប្អូនអ៊ីនធឺណិតលឿនក៏អីដែរអាចធ្វើទៅបានយើងចាំមកវាដើរតម្លើងមកផុតមកនេះតម្លើងផុតហើយយើងបើកវាមកហើយវីដេអូនេះគឺខ្ញុំនិយាយទៅគឺខ្ញុំធ្វើអាចនឹងនាទីវែងតិចហើយដោយសារខ្ញុំអត់សូវកាត់ទេបងប្អូនគឺធ្វើឲ្យបងប្អូនមើលផ្ទាល់ផ្ទាល់ហ្មងគឺយើងវាយទៅលើលេខកូដប្រទេសយើងមកលេខកូដប្រទេសទូរស័ព្ទនេះនិយាយទៅគឺភាគច្រើនគឺវាស្គាល់ auto អញ្ចឹងហើយគឺយើងចុចទៅបើថាលេខហ្នឹងនៅក្នុងទូរស័ព្ទយើងគឺវាស្គាល់ហើយអញ្ចឹងគឺយើងដាក់តែម្ដងទៅគឺវាស្គាល់ហើយយើងចុចទៅទៀតមើលថាតើវាទៀមទេទៀតអត់ចាំតិចបងប្អូននេះគឺវាទៀមទាទៀតអញ្ចឹងគឺយើងលុបចោលទៀតនិយាយទៅគឺយើង down មកយើងលុប down មកយើងលុបដាក់ឲ្យតតែវាលេងទៀមទាដូចយើងបង្កើតលើកមុនលើកមុនណានិយាយទៅគឺយើងលុបតតែវាស្គាល់តែម្ដង down ទៀតមកពុកឲ្យបងឯងសារបានដោយសារខ្ញុំអត់ធ្វើវីដេអូភាគច្រើនគឺខ្ជិលខាត់វីដេអូមែនតើធ្វើខ្ជិលកាត់អញ្ចឹងគឺផុសទាំងដល់តែម្ដងអាចនឹងវាអញ្ចឹងហើយពុកឲ្យបងសារមើលទៅចាំតិចទៀតមកនេះបងប្អូនឥឡូវបានហើយដោយសារមិញកាត់ដោយសារគ្មានគេមករកអីឥឡូវយើងចូលលៀតមកនេះយើងចូលលៀតមកយើងចុចទៀតមកទៅតាមហ្នឹងមកនិយាយទៅគឺធ្វើតតែវាលេងផ្ញើសារមកអឺលេងផ្ញើលេងទៀមទាឲ្យយើងដាក់ Gmail បងលុយនិយាយទៅយើងចុចអនុញ្ញាតទៀតមកគឺវានឹងស្គាល់ជាមួយនឹងលេខដែលយើងដាក់ក្នុងទូរស័ព្ទហ្នឹងហើយយើងចុចទៅទៀតមកនេះគឺវានឹងផ្ញើមកឲ្យបងប្អូនកាយយើងលុបពីរបីដងទៅគឺវានឹងចេញបែបនេះហើយគឺវានឹងតេមកហើយហើយយើងចាំតិចមកវាតេមកនេះគឺវាតេមកឲ្យបងប្អូនឃើញអញ្ចឹងគឺយើងចុចលើកមកហើយយើងចុចបើក watch មកស្ដាប់លេខថយមក 8 ថយ 8 មកយើងស្ដាប់បន្តទេគឺវានឹងហាមកម្ដងទៀតចាំស្ដាប់ កូដរបស់9 9 8 8 2 2 8 8ចំលេខនេះគឺស្ដាប់អត់បានមិនដឹងថាលេខប្រហែលទេ អត់ត្រូវទេចាំទេគឺយើងវាយម្ដងទៀតមិញគឺខ្ញុំទៅមើលវីដេអូថតដោយសារខ្ញុំថតនៅក្រៅគឺឮសលេងឡានសលេងម៉ូតូមែនតើហើយខ្ញុំថតអឺខ្ញុំបកទៅមើលវីដេអូដែលថតមុនហ្នឹងគឺ98 29លេខ9នេះគឺត្រូវហើយហើយយើងដាក់ជាមួយនឹងចុះ account នេះគឺគាត់ថាចាស់ទេប៉ុន្តែមិនដឹងថាមិនអីទេគឺដូច account ថ្មីហ្នឹងគឺអត់តបង្កើតទេមិនដឹងថាលេខថ្មីគឺវាឡើងបែបហ្នឹងអត់ទេប៉ុន្តែអានេះគឺថាជាលេខថ្មីឯងប៉ុន្តែលេខថ្មីក៏ឡើងបែបហ្នឹងដែរគឺខ្ញុំថាតែ account ចាស់ដោយសារគាត់ប្រាប់ខ្ញុំថា account ហ្នឹងគឺធ្លាប់បង្កើតហើយប៉ុន្តែដាក់ទៅគឺអត់តបង្កើតទេហើយកឹងគឺយើងបានទេបងប្អូនគឺនិយាយទៅគឺអាហាលេខកូដទេមកគឺតម្រូវយើងស្ដាប់បានប៉ុន្តែដោយសារខ្ញុំថតវីដេអូប្រើអញ្ចឹងគឺថតនៅក្រៅគឺវាលេងឮសលេងតោសលេងឡានគឺស្ដាប់អត់បានមិញទៅបកទៅមើលវីដេអូដែលថតទៅមើលលេខកូដដឹងហើយវីដេអូយើងគឺមានតែប៉ុណ្្នឹងដែរអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតមកដល់ចប់បើចូលចិត្តវីដេអូមួយនេះកុំភ្លេចជួយ like និង Subscribe Channel ខ្ញុំអ្នកមួយផងអរគុណ។